ឡូចេចេអើឥឡូវមកថតជ្រូកអើឥឡូវនេះកូនជ្រូកពោះខ្មៅសម័កតែម្ដងព្រឹកព្រឹកព្រឹកនោះជ្រូកមេទៅតែជ្រូកនេះជ្រូកមានទម្ងន់ទម្ងន់នេះកូនឈូកអត់មើល